ជាសក្ខីភាពនៃចំណងស្នេហ៍យើងថ្ងៃនេះជាថ្ងៃដ៏អនាគតនៃយើងហើយអូនហើយតែជូនប្រុសថ្លៃពាក់ជញ្ជៀនបញ្ចាំងជិតក្នុងមួយជីវិតទ្រព្យអ្វីៗគ្មានតម្លៃស្មើបានឡើយជញ្ជៀននេះហើយជាតំណាងស្នេហ៍ភក្តីបងពាក់ជូនស្រីដើម្បីមង្គលយើងបងសូមពាក់ជញ្ជៀនបញ្ចាំចិត្តជូនស្រី
Yeah.
ជាទីមេត្រីទាំងឡាយនៅក្នុងកិច្ចពិធីចងដៃប្រសិទ្ធិពរជ័យដល់កូនប្រុសស្រីដែលជាស្វាមីភរិយាថ្មីនៅក្នុងមង្គលការនេះ ចងដៃបុរាណលោកច្រើនបង្កប់ឲ្យអ្នកភ្លេងលេងបទបៃខុនតិចឯងខ្សែអំបោះដែលអ្នកទាំងឡាយគេយកមកចងគួចឬកតដៃកូនប្រុសស្រីនេះពេលនេះគឺជាសក្ខីភាពនៃសម្លេងពរជ័យផងនិងជារូបភាពលក្ខណៈសម្រាប់ពិចារណាប្រាប់ថាការរស់នៅរបស់អ្នកមិនដូចពីមុនមកទៀតទេសុភាសិតមួយឃ្លាលោកបានពោលថាអាពាហ៍ពិពាហ៍គឺជាការផ្លាស់ប្ដូរឆាកជីវិត គឺពីជីវិតដែលមិនទាន់មានគូស្រករមកជាជីវិតដែលមានគូស្រករកាលណាបើមានគូស្រករហើយគឺមានចំណងនេះហើយគឺជាសក្ខីភាពអង្រួនស្មារតីអ្នកគ្រប់ពេលដូច្នេះអ្នកត្រូវរក្សាចំណងនេះឲ្យគង់វង្សស្ថិតស្ថេរអស់កាលជាអង្វែងតទៅ